ើព្រះសង្ឃអាចកាប់ដើមឈើបានអត់ដើមឈើគ្រប់យ៉ាងណាញាតិញោមឧទាហរណ៍តែដើមស្វាយដើមដូងដើមចេកប្រភេទដើមឈើទាំងអស់ដែលរស់នៅលើផែនដីនេះតើព្រះសង្ឃលោកអាចកាប់បានអត់ញាតិញោមខ្លះថាលោកអាចកាប់បានញាតិញោមខ្លះថាលោកមិនអាចកាប់បានអានឹងគំនិតយើងគិតថាបានឬមិនបានហ្នឹងហើយប៉ុន្តែយើងរៀនក្នុងព្រះវិន័យទាំងអស់គ្នាក្នុងព្រះវិន័យព្រះអង្គហាមមិនអោយភិក្ខុកាប់ដើមឈើទេហ្នឹងហើយដើមឈើគ្រប់យ៉ាងទាំងអស់អោយតែដែលមានជីវិតរស់ហ្នឹងគឺលោកកាប់មិនបានទេរហូតដល់ញាតិញោមខ្លះគាត់យល់ថាមិនត្រឹមតែលោកឯងសំបីញាតិញោមដែលមានសិល8អពោសុទ្ធសិលសិល10អីហ្នឹងក៏មិនអាចកាប់ដើមឈើបានដែរគាត់យល់ទៅវាជ្រុលហ្នឹងណាណែជ្រុលទៅក្នុងរឿងទាំងអស់ហ្នឹងអញ្ចឹងចម្លើយឆ្លើយថាភិក្ខុសង្ឃមិនអាចកាប់ដើមឈើបានទេប៉ុន្តែសម្រាប់ញាតិញោមពុទ្ធបរិស័ទតាជីដូនជីអីសិល8ក៏ដោយអពោសុទ្ធសិលឬក៏អត្រីកសិលក៏ដោយមិនបញ្ហាទេសម្រាប់កាប់ដើមឈើអីផ្សេងផ្សេងគឺអត់មានព្រះអង្គទ្រង់ហាមឃាត់អីថាកាប់មិនបានគឺអត់ទេអញ្ចឹងហាមឃាត់តែចំពោះភិក្ខុសង្ឃតែប៉ុណ្ណោះហើយពាក្យថាដើមឈើទាំងអស់ហ្នឹងគេហៅថាប្រភេទភូតគាមភូតគាមមានន័យថាដើមឈើដែលដុះចេញពីដីមានឫសហើយមានស្លឹកមានអីនេះដូចដើមដូងដើមស្វាយអីទាំងអស់ហ្នឹងអាហ្នឹងគឺប្រភេទភូតគាមហើយប៉ុន្តែមានមួយទៀតភូតគាមទាំងអស់គឺភិក្ខុលោកមិនអាចកាប់ឬក៏ទម្លាយបានបេះស្លឹកអីឬក៏កាត់អីបានទេហ្នឹងហើយមិនអាចកាត់មិនអាចគាស់មិនអាចកាប់អីបានទាំងអស់អាហ្នឹងប្រភេទភូតគាមហើយមួយទៀតតាកតុងពីជាគាមតាកតុងពីជាគាមមានន័យថារបស់ដែលជាពូជឧទាហរណ៍ថាក្របអីយ៉ាងណាក្របស្រូវក្របលមោក្របដូងក្របតឡាចប្រភេទដែលអាចយកទៅដាំឲ្យដុះបានអាហ្នឹងគេហៅថាពីជាគាមអញ្ចឹងមួយភូតគាមមួយពីជាគាមចង់ពីជាគៀមក៏ដោយភូតគៀមក៏ដោយគឺលោកមិនអាចកាត់ទំលាយរបស់ទាំងអស់ហ្នឹងទេហើយបើលោកកាប់ដើមឈើដោយខ្លួនឯងមានន័យថាត្រូវអាបត្តិបាចតយៈហ្នឹងហើយត្រូវអាបត្តិបាចតយៈប៉ុន្តែប្រភេទពីជាគៀមគឺត្រូវអាបត្តិទុកតឧទាហរណ៍ថាសំដែកបដោសណែសំដែកបដោសដែលគេបដោសឲ្យទៅវាមិនទាន់ចេញស្លឹកមិនទាន់ចេញឫសទេគេដកចេញមកបានអានឹងប្រភេទពីជាគៀមឬក៏ធួនដែលគេកាត់ដាច់ពីគល់មកហើយហើយយកមកប្រគេនលោកទាំងស្រស់ស្រស់ពីខោលោកមិនអាចឆាន់របស់ស្រស់អញ្ចឹងបានទេមានន័យថាបើលោកឆាន់ទៅមានន័យទម្លាយពីជាគៀមអញ្ចឹងបើទម្លាយពីជាគៀមគឺប្រភេទនៃអាបត្តិទុកទុកកត់ណាដូចអំពៅអីគេកាត់ដាច់ពីគល់មកហើយហើយប្រគេនលោកមានន័យថាអំពៅហ្នឹងអាចយកទៅដាំរស់ទៀតបានអញ្ចឹងបើសិនជាពីខោលោកយកមកហើយខំបកឆាន់អីដោយខ្លួនឯងអានឹងគឺប្រភេទអាបត្តិទុកតមានន័យថាវាជាប្រភេទនៃពីជាគៀមដែលអាចយកទៅដាំរស់ទៀតបានអញ្ចឹងដូចក្លោកអីក៏ដោយតែគេលើកឡើងពីទឹកមកហើយហើយយកទៅប្រគេនលោកលោកក៏មិនអាចក្តិចឬក៏កាត់ឬក៏អីធ្វើខ្លួនឯងបានដែរមានន័យថាប្រភេទកំពោកដែលគេកំ្លោកដែលគេលើកចាញ់ពីទឹកមកគឺជាប្រភេទពីជាគៀមអញ្ចឹងលោកមិនអាចកាត់ក្តិចអីរបស់ទាំងអស់នឹងបានទេវាលេងតែធ្វើវិន័យកិច្ចអញ្ចឹងក្នុងវិន័យកិច្ចមានសាមណេរឬក៏បាសកបាសិកាធ្វើវិន័យកិច្ចប្រគេនលោកឧទាហរណ៍ថាលោកប្រើថាញោមចូលធ្វើរបស់នេះឲ្យគូអីចឹងទៅហើយញាតិញោមដែលជាពុទ្ធបរិស័ទហ្នឹងក៏ប្រាប់ថាយកកន្ត្រៃឬក៏យកកំបិតអីទៅកាត់របស់ហ្នឹងទៅក៏កាត់ដំណាលគ្នាថាគូអីចឹងទៅអាហ្នឹងវាលេងតែវិន័យកិច្ចអញ្ចឹងចំឡើយឆ្លើយថាភិក្ខុមិនអាចកាប់ដើមឈើដោយខ្លួនឯងបានទេហ្នឹងហើយ
មិនអាចកាប់ដោយខ្លួនឯងបានទេហើយក៏មិនអាចប្រើគេទៅកាប់ត្រង់ត្រង់បានដែរវាលែងតែប្រើដោយកាប់ពយៈវោហាមានន័យថាកាប់ពយៈវោហាហ្នឹងគឺប្រើដោយវិន័យគេថាអ្នកចូលដឹងវត្ថុនេះគួរយ៉ាងនេះយ៉ាងនោះទៅទៀតមិនមែនប្រើថាអូអ្នកឯងត្រឹមទៅកាប់ដើមនេះឲ្យយើងបើសិនជាលោកប្រើអញ្ចឹងមានន័យថាត្រូវអាបត្តិដូចគ្នាអើត្រូវអាបត្តិដូចគ្នាមានន័យថាទៅដូចទៅកាប់ខ្លួនឯងអញ្ចឹងអាហ្នឹងប្រភេទនៃអាបត្តិបាចតយៈឬក៏អាបត្តិទុកតតាមវត្ថុពីជាគៀមឬភូតគៀមហ្នឹងហើយអញ្ចឹងมันអាចចម្លើយឆ្លើយថាมันអាចកាប់បានទេសូមអនុមោទនា